ភិវឌ្ឍនេះខ្ញុំឆ្លើយតបទៅនឹងការកត់សម្គាល់សំណួរខ្វះលក្ខណៈពីរបងចាប់ផ្ដើមដំបូងបំផុតគម្រោងដែលគេលើកឡើងនេះទី1អត់មានតម្លាភាពតម្លាភាពហ្នឹងគឺអ្វីតម្លាភាពហ្នឹងគឺព័ត៌មានគឺប្រាប់គេឯងប្រាប់សាធារណមតិឲ្យដឹងឮថាធ្វើអីតាំងពីបំណងបើថាមកធ្វើហើយបានប្រាប់អានោះពួកទៀតគេថាឥឡូវចាត់ការអស់ហើយมันអាចផ្លាស់ប្ដូរបានទេអូអានឹងពិបាកជជែកគ្នាបើជជែកគ្នាមែនទេត្រឹមត្រូវគឺជជែកគ្នាតាំងពីដើមទីតាំងពីមានគម្រោងមានគំនិតហើយត្រូវលាតត្រដាងថាធ្វើអីចង់ធ្វើអីវាមានផលប៉ះពាល់ដល់នរណាខ្លះវាចំណេញអ្នកដែលគេព្រួយផ្ដើមគំនិតហ្នឹងហើយប៉ុន្តែវាមិនមែនតែចំណេញគ្រប់គ្នាទេជាពិសេសប្រជារាស្ត្រអាចទទួលការខាត់ប៉ះពាល់ការបង់ខាត់ដូច្នេះសិក្សាមែនទេខ្ញុំលើកឧទាហរណ៍មួយយើងចូលក្នុងវប្បធម៌សន្ទនាយើងគេធ្វើអីយើងមិនមែនទៅយកកំភ្លើងទៅទប់ស្កាត់ទៅបាញ់គ្នាអត់ទេយើងត្រូវជំរុញដូចជាគម្រោងបារីអគិសនីទំនប់ទឹកនៅតំបន់អារ៉ែងនៅខេត្តកោះកុងអត់ដឹងអីទាំងអស់ប្រជារាស្ត្រអត់ដឹងអីទាំងអស់រដ្ឋាភិបាលគេសម្រេចខាងទីទៀតហើយក្រុមហ៊ុនចិនឈ្មោះ Sino Hydro គឺមកធ្វើទំនប់ទឹកមួយត្រូវកាប់ព្រៃឈើរាប់ម៉ឺនហិកតាត្រូវលិចតំបន់នោះរាប់ម៉ឺនហិកតាប៉ះពាល់ដល់សត្វព្រៃជីវៈចម្រុះសត្វព្រៃរុក្ខជាតិស្រុកខ្មែរយើងគឺមានធនធានធម្មជាតិទាក់ទាញអ្នកដែលគេដឹងពីស្រាវជ្រាវតែពូជសត្វខ្លះអត់មាននៅក្នុងពិភពលោកនៅតំបន់ខ្លះនិងតំបន់ចុងក្រោយហើយបើយើងសម្រេចអីមួយបំផ្លាញបរិស្ថានគឺប៉ះពាល់ដល់សត្វព្រៃត្រីអីទាំងអស់រុក្ខជាតិដើមឈើដែលកម្រមានអស់មានក្នុងពិភពលោកនៅតែមានតំបន់យើងអាហ្នឹងហើយយើងត្រូវមើលថាវាប៉ះពាល់ដល់កម្រិតណាវាខាត់ឲ្យស្រុកយើងខាត់បង់ដល់កម្រិតណាបែរថាចំណេញធ្វើទៅចំណេញក្រុមហ៊ុនចំណេញក្រុមហ៊ុនយកលុយមកសោកយើងយើងឲ្យក្រុមហ៊ុនធ្វើទៅធ្វើតាមចិត្តទៅចុះសម្រាប់ប្រទេសជាតិវិញមិនគិតផងត្រូវមានការសិក្សាស៊ីជម្រៅគ្រប់ជ្រុងជ្រោយមានការចូលរួមពីគ្រោះយោបល់ជាមួយប្រជាពលរដ្ឋគេចេះដឹងខ្មែរយើងមានបញ្ញវន្តគ្រប់វិស័យគេចេះដឹងទាំងអស់ទៅចូលទៅចែកគ្នាអត់មានខ្លាចការជជែកទៅខ្ញុំនិយាយវិញថ្នាក់ដឹកនាំកំពូលគណៈបក្សមកជួបបងប្អូនមកជជែកជាមួយបងប្អូនយើងអត់ខ្លាចព្រោះយើងអត់មានធ្វើអីខុសបើអ្នកឯងសុំគោរពអ្នកឯងសម្រេចអីមួយចំណេញអ្នកឯងប៉ិនធ្វើបាបប៉ះពាល់ដល់ប្រជារាស្ត្រធ្វើតិចខ្ទាប់ដល់ប្រទេសជាតិនឹងសុំចេញមុខហើយបើទម្លាប់ចេញមុខប្រហែលញើតមិនហ៊ានសម្រេចណាយកទៅគិតក្លឹមខ្លាញ់សិនតែបើផ្ដាច់ការចាំធ្វើអីស្រេចចិត្តអត់សួរនរណាអត់ប្រាក់នរណាអានឹងធ្វើបានតាមចិត្តនឹងរបៀបកុម្មុយនីសវាផ្ដាច់ការកុម្មុយនីសផ្ដាច់ការនេះគឺបំផ្លាញជាតិដោយសារអត់សួរនាំអត់ឲ្យគេដឹងឮអត់ពិគ្រោះយោបល់អត់ប្រាក់អ្នកណាទាំងអស់នឹងទី1គោលការណ៍តម្លាភាពតម្លាភាពគឺថ្លាមើលទៅទឹកវាថ្លាមើលទៅឃើញពីកន្លែងមួយទៅកន្លែងមួយអត់មានល្អអត់មានកតិចអត់មានសម្រាប់អត់មានអីគឺស្អាតអ្វីដែលយើងធ្វើតាមរបៀបតម្លាភាពធ្វើស្អាតបានវាបានផលនៅគោលការណ៍តម្លាភាពក្នុងគម្រោងអភិវឌ្ឍគម្រោងមួយទៀតណាគោលការណ៍មួយទៀតតាមគម្រោងអភិវឌ្ឍទាំងអស់គឺឲ្យមានការពិគ្រោះយោបល់ជាមួយនឹងប្រជារាស្ត្រពាក់ព័ន្ធប្រជារាស្ត្រប្រជាពលរដ្ឋពាក់ព័ន្ធទាល់នៅក្នុងតំបន់នីមួយៗដែលមានគម្រោងអភិវឌ្ឍហើយក៏តែប្រជារាស្ត្រនៅតាមតំបន់នីមួយៗឯកភាពយល់ព្រមបានគម្រោងនឹងអាចយកមកអនុវត្តបានមិនត្រូវយកគម្រោងនឹងមកអនុវត្តបងដោយបង្ខំប្រជារាស្ត្រដែលគ្នារស់នៅតំបន់ហ្នឹងយើងសម្រេចនេះក៏មិនសួរគេសិនយើងពីអីបើអិនពីព្រមអីចុះមកធ្វើបាបគ្នាយើងជាមនុស្សដូចគ្នារស់នៅក្នុងសង្គមមួយដែលយើងថាប្រជាធិបតេយ្យប្រជាធិបតេយ្យគឺប្រជាគឺប្រជារាស្ត្រ ធិបតេយ្យគឺអធិបតីគឺប្រជារាស្ត្រជាអធិបតីអធិបតីគឺអ្នកធំគឺជាមេជាម្ចាស់ប្រជារាស្ត្រជាម្ចាស់ទឹកម្ចាស់ដីប្រជាធិបតេយ្យដូច្នេះបើយើងបញ្ជាពីលើមកយកដីប្រជារាស្ត្រដីប្រជារាស្ត្រនឹងប្រជាធិបតេយ្យកន្លែងណាអញ្ចឹងមកយើងទៀមទាឲ្យមានប្រជាធិបតេយ្យពិតប្រាកដពីគ្រោះយោបល់សួរយោបល់ប្រជារាស្ត្រដែលពាក់ព័ន្ធដែលអាចคล้ายទៅជាជនរងគ្រោះព្រោះធ្វើតាមតែបំណងដើមរបស់អ្នកដឹកនាំប្រជារាស្ត្រនឹងคล้ายទៅជាជនរងគ្រោះមិញដេញនៅណាដេញនៅបាត់ដំបងគេសួរថាគេឲ្យ1ម៉ែត្រការ៉េប្រមាណណាប្រមាណដុល្លារប្រមាណអីអញ្ចឹងជួនកាលលេងសម្លុតមកថាគេឲ្យប៉ុណ្ណឹងតែប៉ុណ្ណឹងបើមិនយកអត់បើមិនយកគេយកដីអត់ឲ្យអីទាំងអស់យកតែទេឥឡូវមែនទេគេដល់សុខភាសាហ្នឹងនឹងអត់មានពីគ្រោះយោបល់ទេអានេះគឺសម្លុតអានេះជាផ្ដាច់ការហ្នឹងសង្គ្រោះជាតិខែក្រោយប្រទេសយើងយើងគោរពគោលការណ៍ទាំងពីរគោលការណ៍កម្លាភាពនិយាយហើយតែគោលការណ៍ពីគ្រោះយោបល់ជាមួយប្រជានេះដូច្នេះអត់មានអំពើអយុត្តិធម៌ដូចសពថ្ងៃទេសួរនាំប្រជារាស្ត្រប្រជារាស្ត្រសួរនាំយើងវិញឲ្យតែតើតែមានការឯកភាពយល់ព្រមពីសម័យខ្លួនប្រជារាស្ត្រពាក់ព័ន្ធនៅក្នុងតំបន់ដែលយើងចង់អភិវឌ្ឍគម្រោងអីណាមួយគឺកុំឲ្យប៉ះពាល់ផលប្រយោជន៍គេត្រូវព្រោះថាត្រូវយកតំបន់នោះយកចុះប៉ុន្តែមិនមែនយកឲ្យឯកជនយកឲ្យក្រុមហ៊ុនឯកជនយកទៅរកស៊ីលក់ដីចំណេញពីលើខ្នងយើងបើយកឲ្យរដ្ឋធ្វើផ្លូវថ្នល់ឲ្យធ្វើមន្ទីរពេទ្យធ្វើអ្វីមួយដើម្បីបម្រើផលប្រយោជន៍សាធារណៈលើសពីតំបន់យើងទៅទៀតព្រោះបើធ្វើមន្ទីរពេទ្យមួយមានប្រជាពលរដ្ឋមកពីឃុំមកពីស្រុកអីផ្សេងផ្សេងមកព្យាបាលជំងឺដូចជាចំណេញនឹងពីផលប្រយោជន៍សាធារណៈអញ្ចឹងរដ្ឋអំណាចអាចយកបានដីប្រជារាស្ត្រថាយើងត្រូវការដីនេះដើម្បីយកទៅធ្វើអីមួយបម្រើផលប្រយោជន៍សាធារណៈប៉ុន្តែមិនយកទៅលក់ឲ្យក្រុមហ៊ុនទេណាអានឹងលក់ឲ្យក្រុមហ៊ុនអត់ដាច់ខាតអត់ត្រូវមានទង្វើដាច់ខាតទង្វើនោះមិនត្រូវមានដាច់ខាតទង្វើបែបហើយវាថាត្រូវយកត្រូវសោះឲ្យមានសំណងសំណងអាស្រ័យលើទីផ្សារសំណងតាមហាងឆេងហើយលុយគេសងឲ្យយើងតើលុយនេះត្រូវតែគ្រប់ត្រង់ដើម្បីបើត្រូវទៅទិញដីមួយកន្លែងទៀតទៅទិញផ្ទះមួយទៀតនៅកន្លែងណាមួយទៀតមានលក្ខណៈប្រហាក់ប្រហែលគ្នាគឺទិញបានមិនមែនយកដីគេមានតម្លៃរាប់ម៉ឺនហិកតាឲ្យគេ1000តម្លៃរាប់ម៉ឺនដុល្លារណាឲ្យគេ1000 2000 1000 2000យកទៅទិញមិនខ្វះទិញដីមួយទិញដីម្ដងទិញផ្ទះមួយមួយខ្នងជំនួសដីដែលយើងបាត់ផ្ទះដែលយើងបាត់វាអត់សមរម្យអញ្ចឹងហើយធ្វើអ្វីអ្វីក៏តែមានការពិគ្រោះយោបល់ហើយតម្រូវឲ្យប្រជារាស្ត្រពាក់ព័ន្ធដែលពួកគាត់រងគ្រោះដែលពួកគាត់បាត់ត្រូវអាចបាត់បង់ដីបាត់បង់ផ្ទះឲ្យពួកគាត់មានសំណងដែលសមរម្យដើម្បីឲ្យពួកគាត់អាចយកទៅរស់នៅសាងសង់ទីលំនៅកន្លែងណាមួយទៀតឲ្យមានលក្ខណៈប្រហាក់ប្រហែលអត់មានឲ្យគ្នាធ្លាក់នរកនៅភ្នំពេញទិញគ្នាឲ្យលុយតិចតួចទៅអត់បាននឹងទិញអីឲ្យប្រមាណ1000ដុល្លារឬទិញអីអត់បានទេទិញផ្ទះដើមបាន1000ដុល្លារដល់គ្នាអត់យកទៅចាក់ចោលដូចសម្រាមនៅជើងត្រង់របបនេះអយុត្តិធម៌អមនុស្សធម៌អភិវឌ្ឍបែបនេះអភិវឌ្ឍคล้ายៗបងប្អូនរដ្ឋាភិបាលថ្មីដឹកនាំដោយគណៈបក្សសង្គ្រោះជាតិនឹងរៀបចំប្រទេសឲ្យមានការអភិវឌ្ឍពិតប្រាកដអភិវឌ្ឍបម្រើរាស្ត្រអភិវឌ្ឍឲ្យរាស្ត្ររស់បានធូរធារសម្បូរសប្បាយលក្ខណៈវិនិច្ឆ័យចុងក្រោយសម្រាប់ការអភិវឌ្ឍមើលនៅប្រជារាស្ត្រមិនមែនអភិវឌ្ឍសម្រាប់ថៅកែមិនមែនអភិវឌ្ឍសម្រាប់ក្រុមហ៊ុនមិនមែនអភិវឌ្ឍសម្រាប់អ្នកដឹកនាំពុករលួយរកស៊ីខិលខូចចូលដៃជាមួយអ្នករកស៊ីខិលខូចអភិវឌ្ឍបែបនេះអភិវឌ្ឍខ្លាំងខ្លាអភិវឌ្ឍតាមរបៀបផ្ដាច់ការធ្វើបាបរាជធ្វើសង្គ្រាមប្រឆាំងនឹងរាជខ្លួនឯងតែបើអភិវឌ្ឍប្រជាធិបតេយ្យអភិវឌ្ឍតាមលក្ខណៈដែលខ្ញុំបានរៀបរាប់អំបញ្ញមិញគឺបំពេញលក្ខខណ្ឌតម្លាភាពបំពេញលក្ខខណ្ឌពិគ្រោះយោបល់ឲ្យសំណង ផ្ដល់ជូនប្រជារាស្ត្រពាក់ព័ន្ធឲ្យបានសមរម្យ។